នេះបងប្អូនសារព័ត៌មានឈ្មោះ CSL New 24ម៉ោង CSL 20 New 24ម៉ោងលុបជាបន្តណាលុបរូបខ្ញុំចេញជាបន្តព្រោះរូបភាពនេះគឺរូបភាពកាត់តព្រោះប្រទេសយើងមានច្បាប់សារព័ត៌មានឈ្មោះ CSL New 24ម៉ោងអត់ Wi-Fi អត់ Wi-Fi អត់ Wi-Fi មានស្នេហ៍នៅតាមផ្លូវ slow ចា៎អញ្ចឹងខ្ញុំសូម5 like ការ like របស់ខ្ញុំនេះដោយសារតែខ្ញុំរវល់នៅក្រៅហ៎ចាអត់មានពេល like ត្រឹមត្រូវសុបួលទេខ្ញុំ like នៅក្នុងឡានអឺខ្ញុំសូម5ឆ្នាំសូម5ផ្ញើទៅសារព័ត៌មានទាំងអស់ណាពាក់ម៉ាស់ទៅនិយាយកឡោបងប្អូនខ្ញុំសូម5ផ្ញើទៅសារព័ត៌មានទាំងអស់ណាបើសិនជាបានចុះផ្សាយនៅរូបភាពដែលយកតកាត់តពាក់ព័ន្ធនឹងកិត្តិយសប៉ះពាល់ជាមួយនឹងកិត្តិយសខ្ញុំហើយសូមលុបជាបន្តណាខ្ញុំសូមឲ្យស្នើលុបជាបន្តជាជាងខ្ញុំធ្វើតាមចាជាជាងខ្ញុំធ្វើទៅតាមផ្លូវច្បាប់ណាក្របសារព័ត៌មានទាំងអស់រាល់ចាស់រាល់ការចោះសារព័ត៌មានឲ្យមានជីវៈគេថាឲ្យមានជីវៈត្រឹមត្រូវចានេះរូបភាពនេះគឺជារូបភាពកាត់តណាគឺជារូបភាពកាត់តខ្ញុំមកហាងខ្ញុំឡាយធម្មតានៅថ្ងៃទី4ថ្ងៃពុធថ្ងៃទី4ខែ8រូបភាពនេះគឺខ្ញុំមកឡាយហាងខ្ញុំឡាយលក់ធម្មតាហើយគាត់យកគាត់ screenshot អារូបដែរខ្ញុំកំពុងតឡាយលក់ហ្នឹងណាគាត់មក screenshot គាត់មក screenshot អារូបដែរខ្ញុំកំពុងឡាយលក់ហ្នឹងយកទៅចាកាត់តកន្លែងកងរាជអាវុធហັດវោះកពស់ទៅសួរកន្លែងកងរាជអាវុធហັດតាឈ្មោះត្រែងផល្លាមានដែរបានទៅវោះកពស់នៅទីហ្នឹងអត់ក្រុមសារព័ត៌មានទាំងអស់ណាខ្ញុំស្រែកជំទាវក្នុងការឡាយរបស់ខ្ញុំមកមិនលុបរូបហ្នឹងជាបន្តទេកុំថាខ្ញុំនេះណាបងប្អូនណាចាខ្ញុំគ្មានខ្ញុំគ្មានចាខ្ញុំគ្មានបានទៅធ្វើអីប៉ះពាល់ដល់បងប្អូនសារព័ត៌មានទេអញ្ចឹងកុំប៉ះពាល់កិត្តិយសរបស់ខ្ញុំចាខ្ញុំមានសិទ្ធិធ្វើទៅតាមប្រព័ន្ធផ្លូវច្បាប់សារព័ត៌មានណាក៏ដោយក៏ខ្ញុំអត់លើកលែងដែរចាំមើលខ្ញុំធ្វើបានអត់ណាចាំមើលខ្ញុំធ្វើបានអត់ហើយនៅថ្ងៃហ្នឹងផ្ទាល់ក៏ខ្ញុំបាននៅជាមួយប្រិយខ្ញុំដែរនេះកៅអៅហ្នឹងណាបងប្អូនណាកៅអៅហ្នឹងការស្លៀកពាក់ហ្នឹងថ្ងៃហ្នឹងស្គាល់ក៏ខ្ញុំបាននៅជាមួយគាត់ដែរចាគាត់ជូនខ្ញុំពីផ្ទះមកហាងលក់ដូរណាចាខ្ញុំមកដល់ហាងខ្ញុំឡាយលក់ដូរធម្មតាខ្ញុំមកដល់ហាងខ្ញុំឡាយលក់ដូរធម្មតាបងប្អូនចូលទៅមើលក្នុងផេកខ្ញុំចាផេកដែលខ្ញុំកំពុងឡាយហ្នឹងចូលទៅមើលទៅថ្ងៃទី4ណា4ថ្ងៃមុនខ្ញុំពាក់ឈុតហ្នឹងគឺឡាយលក់ធម្មតាគាត់ស្រីសតយកពីការឡាយហ្នឹងយកមកចាកាត់តយកមកកាត់តខ្លាញ់មិនឡំថាខ្ញុំចូលទៅវត្តកពស់នៅកោះរាជវត្តហាត់ចាអញ្ចឹងសារព័ត៌មានទាំងអស់ណាម្ចាស់សម័យខ្លួនគេចេញមកឡាយបកស្រាយហើយថារូបនេះគឺជារូបកាត់តវាមិនមែនជាការពិតទេវាប៉ះពាល់ណាដល់កិត្តិយសរបស់ខ្ញុំបញ្ឈប់ជាបន្ទាន់លុបជាបន្ទាន់នៅក្នុងសារព័ត៌មានអស់លោកទាំងអស់ហ្នឹងលុបជាបន្ទាន់ហើយបើអស់លោកទាំងអស់គ្នាមិនលុបទេចាំមើលថាខ្ញុំធ្វើអីអស់លោកបានអត់ណាចាំមើលថាខ្ញុំធ្វើស្អីអស់លោកបានឬក៏អត់ព័ត៌មានការពិតលោកចោះចោះខ្ញុំអត់ថាទេចាព័ត៌មានការពិតលោកចោះចោះប៉ុន្តែមានបងសាព័ត៌មានខ្លះគាត់មានជីវៈចាវិជ្ជាជីវៈគាត់ត្រឹមត្រូវគាត់បានឆាតមកសួរខ្ញុំដែរចាគាត់បានឆាតមកសួរខ្ញុំនេះដូចបងប្រុសនេះដូចបងប្រុសនេះនេះបងប្រុសនេះគាត់សាព័ត៌មានគាត់មានជីគេហៅថាគេហៅថាគាត់មានជីវៈត្រឹមត្រូវនេះគេហៅថាក្រមសិលធម៌អ្នកសារព័ត៌មានណាគាត់ឆាតមកសួរខ្ញុំនេះគាត់ឆាតមកសួរខ្ញុំចាហើយបើសិនជាអ្នកឯងណាជាសារព័ត៌មានឯពិតប្រកបណា
អ្នកឯងមើលទៅដឹងហើយថារូបនឹងកាត់តឬក៏មិនកាត់តណាអ្នកឯងមានជីវៈចាជីវៈវិជ្ជាជាអ្នកសារព័ត៌មានពិតប្រាកដណាអ្នកឯងមើលទៅអ្នកឯងដឹងច្បាស់ហើយថារូបនឹងកាត់តឬក៏មិនកាត់តណាអញ្ចឹងសម្រាប់បងប្អូនអ្នកចាបងប្អូនជួយ share វីដេអូចាជួយ share ការ live ខ្ញុំណាជួយ share ការ live ខ្ញុំនឹងម្នាក់មួយទាំងអស់គ្នាចាឲ្យសារព័ត៌មានទាំងអស់បានឃើញសារព័ត៌មានណាក៏ដោយបើសិនជាមិនលុបជាបន្តទេចាចាំមើលខ្ញុំធ្វើអីអស់លោកបានអត់អូនរឯងខមមិនថាហត់ណាស់នឹងបងហត់ជាងអូនឯងទៀតបងមានជីវិតតខ្លួន private បើបងអត់បានបងរស់នៅតែបងបងរស់ស៊ីតែបងឯងសឹកសឹកយករូបយករូបបងតកាត់តបងវកកពោះនៅកោរេអមហាត់នេះហ៎អនឯងកំហាត់បងហាត់ជាងអនឯងទៀតណាមនុស្សណាកាត់មកក៏មានកិត្តិយសដែរអូនមនុស្សណាកាត់មកក៏មានកិត្តិយសដែរណារូបភាពនេះគឺខ្ញុំឡាយលក់នៅហាងខ្ញុំធម្មតាហេតុណាបានយកទៅកាត់តថាគេវកកពោះខ្ញុំនៅកន្លែងកោរេអមហាត់ហ៎ត្រឹមសារព័ត៌មានទាំងអស់បើហ៊ានផុសរូបមួយនឹងចាខ្ញុំនឹងតតាំងជាមួយអស់លោកនៅកន្លែងប្រព័ន្ធផ្លូវច្បាប់ក្របសារព័ត៌មានទាំងអស់បើសិនជាមិនលុបរូបនឹងជាបន្តទេខ្ញុំចាធ្វើតតាមប្រព័ន្ធផ្លូវច្បាប់ហើយព្រោះរូបភាពនេះវាមិនមែនជាការប៉ិតបើជាការប៉ិតក៏ខ្ញុំអត់ស្រែកឲ្យពួកលោកលុបដែរលោកចង់ថោះអីលោកចង់ចោះអីលោកក៏ចោះចោះព្រោះលោកជាសារព័ត៌មានបើខ្ញុំមិនមានព័ត៌មានឲ្យលោកចោះក៏លោកគ្មានស្អីចោះដែរត្រូវទេប៉ុន្តែចោះឲ្យព័ត៌មានជាការប៉ិតណាកុំយករូបគេកំពុងតឡាយលក់ដូររោស៊ីធម្មតាសោះយកតកាត់តថាវកពោះណាហើយលោកជាសារព័ត៌មាននឹងមានក្រមសីលធម៌ជាអ្នកសារព័ត៌មានឲ្យបានត្រឹមត្រូវបនិតមើលឲ្យបានគ្រប់ជ្រុងជ្រោយថារូបថតនឹងវាជាការប៉ិតឬក៏រូបថតកាត់តមុននឹងយកទៅចោះនឹងបន្ទាប់ពេលដែលខ្ញុំស្រែកនៅក្នុងការ live នឹងហើយមួយម៉ោងក្រោយអត់ឃើញលុបអ្នកដែលគាត់ផ្សាយហើយអត់ឃើញលុបឬក៏អ្នកដែលគាត់តាមតចោះផ្សាយតាមក្រោយតតាមកន្លែងផ្លូវច្បាប់មួយខ្ញុំធ្វើតតាមផ្លូវច្បាប់ហើយចាខ្ញុំធ្វើតតាមផ្លូវច្បាប់ហើយខ្ញុំមក live នឹងខ្ញុំអត់មានអីនិយាយអីច្រើនទេខ្ញុំគ្រាន់តែបញ្ជាក់ថារូបភាពដែលគេយកតកាត់តខ្ញុំវោះកម្ពុជានឹងសម្លៀកបំពាក់ម៉ែបនឹងគឺខ្ញុំបានស្លៀកនៅថ្ងៃទី4ថ្ងៃពហុសណាថ្ងៃទី4ខែ8 4ថ្ងៃមុននឹងឯង4ថ្ងៃមុននឹងឯងចាខ្ញុំមកហាងខ្ញុំឡាយលក់ធម្មតាប៉ុន្តែគេបានស្រីនសតកាត់យករូបភាពដែលខ្ញុំកំពុងតែឆោឡាយលក់ផលិតផលខ្ញុំនឹងយកតកាត់តចាយកតកាត់តនៅកន្លែងផ្លាក់កងរិះអាវុធហាត់វោះកម្ពុជាវោះអីណាទៅចាហើយឥឡូវព័ត៌មានបានយកទៅចោះដោយគ្មានក្រមសីលធម៌ជាអ្នកសារព័ត៌មានទេចាអ្នកសារព័ត៌មានឯងគាត់មានក្រមសីលធម៌គាត់ឆាតមកសួរខ្ញុំសិនថារូបនឹងវាប៉ិតអត់តែលោកជួយបើកភ្នែកឲ្យធំធំមើលឲ្យពិចារណាថារូបនឹងប៉ិតឬក៏រូបកាត់តណាលោកយកទៅមើលមួយសារទៀតហើយទីទៀតខ្ញុំផុសក្នុង account ប៉ិតរបស់ខ្ញុំហើយក្រុមសារព័ត៌មានអ្នកដែលបានចោះឲ្យអត់លុបខ្ញុំនិយាយត្រែអញ្ចឹងណាខ្ញុំនិយាយត្រែអញ្ចឹងព្រោះហួហេតុពេករឿងនេះគឺវាហួហេតុពេកមិនមែនជារឿងធម្មតាទេគ្នានៅហាងគ្នាឡាយលក់ដូររោស៊ីធម្មតាសោះហេតុអីបានយករੂគ្នាតកាត់តបែបហ្នឹងពោះកពោះស្អីពោះកពោះវាបាត់ស្អីហ៎ពោះកពោះវាបាត់ស្អី
អឺមកចាំស្រេចទេឲ្យលុយអេការងារស្អីយកកិត្តិយសខ្ញុំទៅបំផ្លាញនៅក្នុងសង្គមហើយប្រដិតរឿងមិនផិតឲ្យខ្ញុំហើយយកកិត្តិយសខ្ញុំទៅបំផ្លាញក្នុងសង្គមហើយខ្ញុំត្រូវឲ្យលុយទៀតជីខុសបាត់ហើយមូលហេតុអីខ្ញុំត្រូវឲ្យលុយទៀតមូលហេតុអីខ្ញុំត្រូវឲ្យលុយទៀតតើលោកឯងអ្នកសារព័ត៌មានទាំងអស់មិនលុបចោលគឺខ្ញុំប្តឹងហើយចាំមកខ្ញុំមានសិទ្ធិប្តឹងអត់ទេចាំមកខ្ញុំមានសិទ្ធិប្តឹងអត់ទេឥឡូវខ្ញុំឡាយនៅក្នុងเพจខ្ញុំគឺបានតែប៉ុណ្្នឹងទេណាបងប្អូនណាចាព្រោះខ្ញុំបើកឡានខ្ញុំអត់បាននិយាយអីច្រើនទេហើយក៏វាគ្មានស្អីនិយាយច្រើនដែរគ្រាន់តែខ្ញុំជាម្ចាស់រូបខ្ញុំជាម្ចាស់សម័យខ្លួនចេញមកធ្វើការបកស្រាយថារូបហ្នឹងគឺជារូបកាត់តមិនមែនជាការពិតទេអញ្ចឹងសុំលោកសាព័ត៌មានទាំងអស់គ្រប់ស្ថាប័នបើបានចោះឲ្យលោកជាបន្តបើមិនតន់ចោះទេកុំចោះជាដាច់ខាតណាប្រយ័ត្នមានការបដិងផ្ដោតជាមួយខ្ញុំហើយខ្ញុំនឹងមានទោសស្អីទៅវោះកពស់វោះស្អីនៅកងរៃអាវុធហັດហ្នឹងខ្ញុំហើយព្យាយាមបំផ្លាញខ្ញុំនឹងបានអីមកវិញហ៎តិចទៀតខ្ញុំផុសក្នុង account ពិតខ្ញុំផ្ទាល់ណាបងប្អូនចាំជួយ like share ឲ្យសារព័ត៌មានទាំងអស់ឃើញខ្ញុំប្រកាសខ្ញុំ live ខ្ញុំស្រែកមួយម៉ោងក្រោយមកអត់ឃើញលោកចាព្រោះខ្ញុំមានទាំងអស់សារព័ត៌មានណាដែលបានចោះហើយគឺខ្ញុំមានទាំងអស់មួយម៉ោងក្រោយខ្ញុំអត់ឃើញលោកឬក៏មានអ្នកសារព័ត៌មានតាមទៅចោះក្រោយក្រោយទៀតចាប្រឈមមុខជាមួយខ្ញុំទាំងអស់ដោះស្រាយជាមួយគ្នាតាមប្រព័ន្ធផ្លូវច្បាប់ព្រោះប្រទេសមានច្បាប់ណាប្រទេសមានច្បាប់ហេតុអីបានយករូបខ្ញុំទៅកាត់តពាក់ព័ន្ធជាមួយនឹងកិត្តិយសខ្ញុំយកទៅចោះផ្សាយពេញសង្គមអញ្ចឹងយកទៅចោះផ្សាយផ្អើលឲ្យផ្អើលពេញសង្គមប៉ះពាល់នឹងកិត្តិយសខ្ញុំអញ្ចឹងណាឬក៏លោកអសារព័ត៌មានចាគ្រប់ស្ថាប័នហ្នឹងគឺចាំឲ្យខ្ញុំហ្នឹងល្បីប្រចាំឆ្នាំ2022ហ្នឹងពេញមួយឆ្នាំហ្មងហារឿងគ្រួសារខ្ញុំនឹងវាស្ងប់ស្ងាត់ទៅហើយណារឿងគ្រួសារខ្ញុំនឹងវាស្ងប់ស្ងាត់ហើយអស់លោកឈប់បំផោងណាឈប់បំផោងឈប់បំផ្លើសយកទៅចោះដែលគ្មានជាការពិតណាហើយអស់លោកចង់ឲ្យខ្ញុំល្បីខ្លាំងនៅក្នុងប្រចាំឆ្នាំ2022ហ្នឹងឯងខ្ញុំអត់ចង់ល្បីជាមួយពួកលោកដោយរឿងអញ្ចឹងឯងណាលុបជាបន្តគ្រប់សារព័ត៌មានទាំងអស់ដែលបានយករូបខ្ញុំទៅចោះហើយលុបជាបន្តណាលុបជាបន្តហើយបើពួកលោកអត់លុបទេនៅតែបែកធ្លាយសារព័ត៌មាននឹងចេញមកចាំមើលសួរថាខ្ញុំចាបុគ្គលត្រែងផល្លាមួយនេះតើអាចដោះស្រាយជាមួយពួកអស់លោកនឹងតាមប្រព័ន្ធផ្លូវច្បាប់បានអត់ណាប្រទេសមានច្បាប់ខ្ញុំនៅនិយាយត្រាយចឹងប្រទេសមានច្បាប់ចាអូខេអ្នកទាំងអស់គ្នាចាំជួយ share វីដេអូនឹងឲ្យអ្នកសារព័ត៌មានទាំងអស់ឃើញផងចាហើយខ្ញុំរស់នៅសុំតែសុខទេណាខ្ញុំអត់ចង់មានបញ្ហាជាមួយអ្នកណាទេខ្ញុំអត់ចង់មានបញ្ហាជាមួយអ្នកណាទេលោកសារព័ត៌មានទាំងអស់នោះក៏លោកមានគ្រួសារលោកក៏មានប្រពន្ធកូនលោកក៏ត្រូវសាងគ្រួសារមានសុភមង្គលជាមួយគ្រួសាររបស់លោកដែរកុំមកមានបញ្ហាជាមួយខ្ញុំណាដាច់ខាតគឺកុំមកមានបញ្ហាជាមួយខ្ញុំបើបានផុសហើយលោកជាបន្តបើបានស្អីហើយលោកជាបន្តណាជាពិសេសនេះព័ត៌មានដែលខ្ញុំអានមិននេះលុបជាបន្តCSL ញូ24ម៉ោងលុបជាបន្តបើជាការពុតលុបផុសចុះខ្ញុំអត់ថាទេប៉ុន្តែរូបកាត់តអូខេអរគុណទុកជាមុនណា
សម្រាប់បងប្អូនអ្នកដែលគាត់ជួយហ្គេនចូលឆាតអូនចង់តែហ្គេនចូលឆាតអ្នកដែលគាត់ជួយแชร์វីដេអូនេះឲ្យសារព័ត៌គ្រប់អង្គភាពសារព័ត៌មានទាំងអស់ឃើញណាអរគុណច្រើនហើយសូមបងប្អូនទាំងអស់គ្នាយើងគោរពសិទ្ធិគ្នាទៅវិញទៅមកយើងគោរពសិទ្ធិគ្នាទៅវិញទៅមកណាចាបើសិនជាម្ចាស់សម័យខ្លួនគេបានបកស្រាយថារូបហ្នឹងវាមិនមែនជារូបពិតរូបកាត់តបងប្អូនសូមមានគុណធម៌នៅក្នុងខ្លួនលុបជាបន្តណាអរគុណ